ជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់គ្នារដូវវស្សាបានចូលមកដល់ហើយចាប់ផ្ដើមមានភ្លៀងធ្លាក់និងធ្វើឲ្យស្មៅនិងរុក្ខជាតិចង្រៃផ្សេងៗចាប់ផ្ដើមដុះនៅក្នុងចម្ការរបស់បងប្អូនថ្ងៃនេះក្រុមហ៊ុនកិនរបស់យើងខ្ញុំសូមណែនាំថ្នាំកម្ចាត់ស្មៅពីរប្រភេទដែលមានគុណភាពខ្ពស់នៅក្នុងការសម្លាប់និងពន្យាពេលនៅក្នុងការដុះឡើងវិញបានរយៈពេលយូរគឺ គ្លីស្តា និងដំរីក្រហមដោយការប្រើប្រាស់គឺលាយ គ្លីស្តា 300 មីលីលីត្រដំរីក្រហម 50 ក្រាមជាមួយនឹងទឹកចំណុះ 25 លីត្រវាអាចកម្ចាត់ស្មៅបានជាច្រើនប្រភេទដូចជា ស្មៅកក់ ស្មៅស្លឹកធំ ស្លឹកតូច ស្លឹកមូល ស្លឹកឆែក ស្លឹកស្រួច និងស្មៅចង្រៃជាច្រើនប្រភេទផ្សេងទៀតដែលដុះនៅតាមដំណាំចម្ការធំធំឬក៏នៅតាមទីវាលជាដើមសម្រាប់ប្រសិទ្ធភាពគឺបងប្អូនអាចឃើញចន្លោះពី5ទៅ7ថ្ងៃហើយនេះគឺជាលទ្ធផលជាក់ស្ដែងបន្ទាប់ពីបានប្រើប្រាស់ហើយសម្រាប់បងប្អូនដែលកំពុងតែស្វែងរកថ្នាំកម្ចាត់ស្មៅគ្រប់ប្រភេទសូមទាក់ទងមកកាន់យើងឥឡូវនេះតាមរយៈលេខទូរស័ព្ទ088 71 66និង83ដើមសម្រាប់ចម្ងល់ផ្សេងៗសូមទាក់ទងក្រុមការងារបច្ចេកទេសរបស់យើងផ្ទាល់តាមរយៈលេខទូរស័ព្ទ088 83 19និង63ដើមឬក៏បងប្អូនអាច chat មកកាន់ Facebook Page របស់យើងផ្ទាល់តែម្ដងក៏បាន។